ពិភពលោកពេលនេះអ្វីៗលែងដូចពីមុនមនុស្សក៏ប្រែប្រួលហើយក៏គួរតែឈប់តម្លាក់កំហុសទៅលើខ្លួនឯងក៏ដូចជាខ្លួនរបស់អ្នកដទៃទៀតជីវិតមនុស្សពិតជាមិនរលូនដោយការគិតពិតមែនហើយមនុស្សគ្រប់គ្នាសុទ្ធតែមិនល្អដោយតែឯងធ្លាប់គិតធ្លាប់ជឿដោយការពីមុនដែរឯងកុំភ្លេចអសន្នបរមីពីរសជាតិឈឺចាប់បែបនេះមនុស្សពិតគ្មាននោះទេក្នុងលោកគ្រប់គ្នាចូលមកក្នុងជីវិតគឺគ្រាន់តែដើរទៅតាមកម្មរបស់យើងដែលធ្លាប់សាងពីមុនមកហើយក៏ចាក់ចេញទៅវិញបន្សល់ឲ្យយើងឈឺចាប់តែប៉ុណ្ណោះនេះខ្ញុំគួរតែប្រាប់ពេលវេលាលេខខ្ញុំជាមួយនឹងអតីតកាលឈឺចាប់បែបនេះរហូតដល់ពេលណាទៀតរឿងអតីតធ្វើឲ្យខ្ញុំឈឺចាប់ដល់ថ្នាក់នេះតើខ្ញុំគួរតែយកបច្ចុប្បន្ននិងអនាគតរបស់ខ្ញុំទៅឈឺចាប់ជាមួយនឹងវាទៀតដែរទេតើខ្ញុំស័ក្តិសមនឹងធ្វើទណ្ឌកម្មខ្លួនឯងដោយសារតែទង្វើរបស់អ្នកដទៃបែបនេះទៀតទេប្រកាសជាអត់ទេបើខ្ញុំនៅតែចំណាយពេលវេលារបស់ខ្ញុំទៅនឹកគិតរឿងផាត់ក្បត់ស្មុគគ្រប់បែបនេះជីវិតខ្ញុំនឹងត្រូវអាប់អន់រហូតដល់ពេលណាមិនបានទេពេលនេះខ្ញុំត្រូវតែសួរខ្លួនឯងថាតើធ្វើយ៉ាងណាដើម្បីឲ្យជីវភាពរបស់ខ្ញុំប្រសើរជាងនេះជាជាងសួរសំណួរឆ្កួតណាស់បែបនេះខ្ញុំថាម្នាងឯងនឹងសំឡាងខ្លាំងណាស់ដែលបានមកនៅក្នុងបន្ទប់មួយនេះព្រោះវាទលាយធំជាងបន្ទប់ដទៃទៀតហើយតម្លៃវិញក៏សមរម្យដែរហើយត្រង់នោះបន្ទប់ក៏ទលាយថែមទាំងមានកន្លែងចម្អិនអាហារទៀតផងមានចង្ក្រានបាយណែម្នាងឯងគិតឬចូលមកនៅក្នុងថ្ងៃនេះតែម្ដងមែននេះចេះអញ្ចឹងបោសសម្អាតទីនេះស្អាតទៅហើយផលិតមើលអស់ណាបើសិនជាមានបញ្ហាអីអាចចុះទៅខាងក្រោមនៅខាងមុខបានគឺខ្ញុំនៅទីនោះ24ម៉ោងចេះអរគុណបើអញ្ចឹងខ្ញុំលាសិនហើយបើមានការអីតាក់ទងខ្ញុំតាមក្រោយទៀតចុះណាចេះផ្ទះថ្មីជួយមើលថែមិត្តថ្មីម្នាក់នេះផងណាយ៉ាងនឹងសាងគ្រប់យ៉ាងថ្មីថ្មីហើយល្អល្អនៅជាមួយគ្នាគ្មានទៀតទេអតីតកាលឈឺចាប់មនុស្សជឿណាស់ក៏មានជីវិតគឺមានបញ្ហាអ្នកណាក៏មានបញ្ហាមិនថារឿងស្នេហារឿងការងាររឿងគ្រួសាររឿងមិត្ត
ឺយើងជាមិនផុតទេពាក្យថាមានបញ្ហានេះព្រោះជីវិតគឺជាបញ្ហាប៉ុន្តែអ្វីដែលយើងត្រូវសួរមិនមែនទៅរកថាហេតុអ្វីបានជាមានបញ្ហាយើងត្រូវសួរខ្លួនឯងវិញថាបើមានបញ្ហាបែបនេះតើផ្លូវណាទើបយើងអាចដោះស្រាយវាបានបងអញ្ជើញពិសាផ្លែឈើនេះកូនត្រឡប់មកពីណានឹងទៅបាត់ពីផ្ទះច្រើនថ្ងៃហើយនេះបានគឺកូនទើបតែមកពីខេត្តណាម៉ាការងារប្រញាប់ទើបបានជម្រាបម៉ាក់និងប៉ាច្បាស់ហើយមែនទេថាវាជាការងារប្រញាប់បានយើងចឹងបញ្ញាម្សិលមិញនេះម៉ាក់បាននិយាយជាមួយនឹងម៉ាក់របស់លីសានៅផ្សារទំនើបហើយក៏បានទៅញ៉ាំអីជាមួយនឹងគ្នាគាត់រំលឹកពីរឿងភ្ជាប់ពាក្យហើយចង់ឲ្យម៉ាក់នេះទៅដេញពលីឲ្យហើយហើយម៉ាក់ក៏ចង់ឲ្យឯងភ្ជាប់ពាក្យនៅពីខែក្រោយនេះគិតយ៉ាងម៉េចដែរកូនបាននិយាយចំពោះរឿងនេះកូនសូមនិយាយត្រង់ចំពោះមុខប៉ាណាម៉ាក់ណាកូនមិនទាន់ចង់ជាប់ពាក្យទេកូនសូមពាក្យពីសិនណាម៉ាហេតុអីបានត្រូវពាក្យពីកូនគឺកូនកំពុងតែមានការងារមិនទាន់ការងារនៅក្នុងក្រុមហ៊ុនកំពុងតែមានកម្រងថ្មីកូនខ្លាចវាប៉ះពាល់ដល់ការងារម៉ាក់ស្មានថាមានរឿងអីរឿងតូចតាចប៉ិនចំកញ្ចក់សោះកូនណារឿងនេះប៉ាឯងទំនេរស្រាប់ឯងមិនបាច់ពិបាកចិត្តទេគ្រាន់តែឯងនឹងនៅតែស្ងៀមចាំតែស្រួលតែកូនអត់ទេម៉ាក់កម្រងមួយនេះណាបอร์ดឺដាច់ខាតចង់បានកូនកូនមិនចង់ឲ្យដើម្បីតការភ្ជាប់ពាក្យធ្វើឲ្យម្ចាស់កម្រងគេស្រងាក់ចិត្តនោះទេម៉ាក់ម៉ាក់គួរតយល់ណាកូនកំពុងតែមានសម្ពាធហើយចុះប៉ាឯងនេះមានតអន់អីអើគាត់កាន់ចំនួនទៅម៉េចមិនបានទេខ្ញុំធ្វើតាមបានគឺមិនបានហើយម៉ាក់ខ្ញុំដឹងពីការងារនេះច្បាស់ណាស់ដាច់ខាតខ្ញុំត្រូវតែកាន់កម្រងនេះដល់ផ្ទាល់ណាចំណែកឯរឿងភ្ជាប់ពាក្យនោះខ្ញុំគិតថាសុំពជាពេលសិនតែឯងពជាពេលភ្ជាប់ពាក្យបែបនេះច្រើនដងហើយណាម៉ាក់ប៉ារបស់គេមានកូនស្រីតែមួយអើគេនេះយកមកទៅទុកឯណាទៅកូនអើគេដាននិយាយដើមពេញភូមិទៅអីនេះកូនមិនគិតពីរឿងមុខមាត់របស់លីសាខ្លះទេអីគេជាកូនស្រីណាកូនវាខូចខាតមិនដូចជាងជាកូនប្រុសទេកូនយល់ហើយកូនក៏ដឹងថាលីសាប្រកបជាយល់ចិត្តលីសាគឺជាស្រីដែលទាន់សម័យកូនជឿជាក់ថានាងមិនយកសម្ដីរបស់អ្នកចិត្តខាងមកគិតនាំតែអត់ប្រយោជន៍នោះទេម៉ាក់អញ្ចឹងកូនដូចជាហត់ហើយម៉ាក់សូមជម្រាបលាប៉ាណាម៉ាទៅសម្រាប់សន្តានអ
្នុងមួយជីវិតនេះតើមានពេលវេលាសប្បាយបែបនេះប្រហែលដងទេជីវិតគឺវាបែបនេះវាប្រៀបដូចជារសជាតិរបស់ស្រាក្រហមដំបងពេលដែលដាក់ចូលមាត់វារៀងល្វីងតែបន្តិចទៅវាក៏ផ្អែមហើយក៏ផ្អែមបែបដកចិត្តមិនរួចលីនដាជីវិតរបស់ឯងពេលនេះកំពុងតែមានរសជាតិដូចជាស្រាក្រហមតែមិនមែនស្រាក្រហមដែលល្វីងគឺស្រាក្រហមដែលផ្អែមជាប់មាត់ជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់ទទួលបានកាន់តែច្រើនទទួលបានធ្វើម៉េចទៅបរមីមករបស់ឯងនេះទម្លាប់ឯងខ្លាំងពេករហូតដល់ឯងលែងស្គាល់អ្វីដែលហៅថាភាពល្វីងជូរចត់នៅក្នុងជីវិតទៅហើយមិនដូចជាលីនដាមិនសម្លាញ់ឯងម្នាក់នេះទេឆ្លងកាត់ភាពល្វីងជូរចត់ក្នុងជីវិតរាប់មិនអស់តែយើងមិនខ្វល់ទេថាឯងនេះកំពុងតែឈួតរង្វែងនៅត្រង់ណាតែអ្វីដែលយើងដឹងហើយនឹងសប្បាយចិត្តគឺគ្រប់យ៉ាងដែលជារបស់ឯងខ្លាំងមកជារបស់យើងតែក៏មិនទោសគ្នាអីណាក៏មិនទោសភាពឆ្លាតរបស់គ្នាអីឯងគួរតែបន្តភាពល្ងងខ្លាំងរបស់ឯងល្អជាងគាត់តែអរគុណគ្នាទៀតត្រែដែលធ្វើឲ្យឯងស្គាល់ធាតុពិតរបស់ប្តីឯងបងរ៉េតនេះបងកាត់អីហ្នឹងហាត់អីបានជាចង់ឈប់ក៏ឈប់ភ្លាមបែបនេះចាប់បលានគេខាងក្រៅចន់ប្រាំងមិនតន់នោះហើយបងគិតយ៉ាងម៉េចវាមានយ៉ាងម៉េចបើយ៉ាងម៉េចក៏យ៉ាងម៉េចទៅបងមិនខ្វល់ទេហើយបងរ៉េតកាត់អីហ្នឹងមិនបាច់ជាធ្វើមុខដូចជាមនុស្សកំពុងតែត្រូវបលីដឹកទៅដាក់ខ្នោះអីបែបនេះមែនហើយបងកំពុងតែត្រូវបលីយកខ្នោះមកដាក់នឹងណានេះបងរិតនិយាយអីហ្នឹងអូនដូចជាមិនយល់សោះ
គឺរឿងរបស់បងនិងបរមីហើយរឿងបងនិងអូនរឿងរបស់បងនិងបរមីគឺចប់ហើយចុះរឿងរបស់បងនិងអូនវាចឹងម៉េចបងរតានេះបងមានបញ្ហាអីឲ្យប្រកាសបងជឿនិយាយឲ្យក្បោះក្បាយជាងនេះបន្តិចផងបានទេរឿងបងនិងបរមីវាចប់ហើយតែរឿងបងនិងអូនទេដែលមិនទាន់ចប់มันចាប់បែបណា Happy ending គឺចាប់ហើយហើយបងនិងអូនក៏កំពុងតែសប្បាយចិត្តមិនអញ្ចឹងហ៎រឿងអីដែលថាมันចាប់នោះអូន Happy តែបងមិន Happy ទេអូនលែងលះជាមួយប្តីអូនទៅបងលែងលះជាមួយបរមីរួចហើយបើអូនលែងលះជាមួយប្តីរបស់អូនពួកយើងបានរស់នៅជាមួយគ្នាមិនបាច់លុយលាក់បែបនេះមើលតែរឿងលែងលះនេះវាងាយបងនេះរឿងធំបែបនេះចេះយកមិនយាយលែងទៅកាត់ដែរអូមើលភ្នែកបងមកមើលទឹកមុខបងចុះបងនិយាយមុខស្ងួនបងទ្រាំមិនបានទេដែលឃើញអូនឆាតជាមួយគេរាល់ថ្ងៃបែបនេះបើគេចិញ្ចឹមអូនបានបងក៏អាចរាប់រងចិញ្ចឹមអូនបានដែរបងរ៉េតអូនថាហើយតាំងពីដើមមកមុនពេលដែលយើងខ្លាចជាបែបនេះអូនចូលចិត្តសម្ព័ន្ធភាពបែបនេះអូនមិនចង់លែងលះជាមួយប្តីអូនទេគាត់មានគុណខ្លាំងណាស់ចំពោះអូនអូនធ្វើបែបនេះដាក់គុណមិនបានទេចុះបងអូនចាត់ទុកបងជាស្អីរាល់ថ្ងៃនេះគឺមនុស្សដែលអូនស្រឡាញ់ហើយមនុស្សដែលស្រឡាញ់អូននឹងណាតែណាមនុស្សស្រឡាញ់គ្នានេះគេមិនខ្វល់ពីអេតាស៊ីវលទេឬក៏បងមិនជឿចិត្តថាអូនស្រឡាញ់បងប៉ែតបានបើមិនជឿចិត្តអូនក៏មិនអីដែរអូនចោះនៅត្រង់នេះក៏បានដែរបងសុំទោសបងគ្រាន់តែប្រចាំមិនមែនបងមិនទុកចិត្តអូនទេអូនស្រឡាញ់បងណាហើយពេលនេះអូនក៏សប្បាយចិត្តដែលមានបងហើយអូនក៏ចង់នៅបែបនេះរហូតមិនបាច់កែប្រែបងជល់ពីចិត្តអូនមែនទេសួស្តីសួស្តីបងបងទិញមួយបានដល់តែពីរណាបងបងនិងអានេះនាំចុះពីថៃគុណភាពខ្ពស់ណាស់តម្លៃត្រឹមតែ12ដុល្លារតែប៉ុណ្ណោះចំពោះបងបងដែលទិញថ្ងៃនេះប្អូននឹងលក់តម្លៃខប់ខប់តែម្ដងគឺលក់ជូនបងបងត្រឹមតែ8ដុល្លារតែប៉ុណ្ណោះណាតាជួយแชร์មួយបងបងแชร์មួយតាលឿនឡើងណាតម្លៃនេះគឺមានតែនៅក្នុង LINE នេះទេណាអូបើមិនអอร์ដឺពេលនេះទេប្អូននឹងលក់តម្លៃធម្មតាហើយណាបើមិនចូលអបុយនេះទេមកផ្សេងបានណាមីបងពណ៌នេះមិនដែរបងការម៉ូតស្អាតមែនទេប
អូនលក់ធម្មតាហើយណា $12មានអ្នកទិញអត់តតាបងលឿនឡើងស្អាតស្អាតណាបងមានមនុស្សចូលមើលសំបីតែម្នាក់ហើយបាញ់ចឹងអីវ៉ាន់អស់នេះគិតយ៉ាងម៉េចទៅI'm not afraid to die.
កាពីចិនគឺមិនកិនលើអាយុស្នេហ៍មិនចង់បានបិណ្ឌទូងជាពីមួយអ្នកដទៃវិសុឈប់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 នឹងហើយបងដល់ហើយក្មួយហើយអត់ទេបងអាអញ្ចឹងឲ្យពូឈប់ធ្វើអីមានកាយបែនគ្មានកាយទេបងតែទៀតចាអាបែអញ្ចឹងតារាវិញអញ្ចឹងអតែផ្ទះខ្ញុំចឹកហ៎ត្រង់នេះមិនមែនផ្ទះខ្ញុំទេចុះផ្ទះក្មួយឯណាវិញអញ្ចឹងបើក្រៅវិញបងអើបងពេជ្រអើយបងពេជ្រអុយលីសាម្នាក់នេះខំរត់ពីបរទេសតាមមកដល់ខ្មែរស្មានថាលីសាម្នាក់នេះបបងចោតដងងាយងាយនេះបងពេជ្រមានអ្នកណាម្នាក់ឬក៏អត់នឹងហេតុអីក៏ធ្វើបែបនេះដាក់ខ្ញុំយើងជាសង្សារនឹងគ្នាណាលីសាបានដើរមកដល់ផ្លូវនេះហើយបើខ្ញុំមិនខលទៅគឺបងមិនដាច់ខលរកបងពេជ្រតែងតែកិច្ចមុខមិនដាច់ចង់ឲ្យអូនជួយមិនដឹងជាសង្សាររបៀបម៉េចទេអាយខ្ញុំពាក្យក៏មិនតាមលីសាលីអង្គព្រមចោះចាញ់អស់ហ្នឹងអុយព្រះអើយចឹងនឹងតាមឲ្យបានថាស្រីម្នាក់នោះគឺជាអ្នកណាដែលធ្វើឲ្យបងពេជ្រផ្កាប់មកយ៉ាងនេះអឡូខ្ញុំមានការងារបន្ទាន់មួយចង់ឲ្យអញធ្វើស្មានថាលីសាម្នាក់នេះនឹងបបងបងចោលដោយងាយងាយអស់សោះលីសាបានដើរមកដល់ផ្លូវនេះលីសាមិនប្របបកក្រោយដល់សារតែភាពប្រងើយកន្តើយរបស់បងពេជ្របាននោះទេលីសាមិនខ្វល់ថាបងពេជ្រពេលនេះកំពុងតែកាត់អីហើយក៏មិនខ្វល់ថាបងពេជ្រពេលនេះគិតអ្វីចំពោះលីសា
ទៅហ៊ានពន្យាពេលភ្ជាប់ពាក្យបែបនេះតែបើបងពេជ្រហ៊ានលេងបែបនេះបងពេជ្រហ៊ានចុកបែបនោះដែលនេសាខំទៅឲ្យបងពេជ្រតែម្នាក់មកបងចាត់ដល់គ្មានហេតុផលបែបនេះនេសាក៏គ្មានហេតុផលអ្វីដែលត្រូវទុកមុខឲ្យបងពេជ្រដែរបងពេជ្រកុំស្មានថាបងពេជ្រអាចលួចលាក់ជាមួយនាងស្រីមកក្រាស់ម្នាក់នោះដែលមានក្តីសុខបានអស់បើបងពេជ្រគិតថាលីសានឹងបញ្ចប់រឿងនេះងាយងឺបងពេជ្រគិតខុសហើយលីសាមិនមែនជាថងក្រដាស់ដែលគេប្រាហើយគេក៏បោះបង់ចោលដោយមិនខ្វល់បាននោះទេអូននឹងចាំមើលថាស្រីដែលបងពេជ្រកំពុងតែងប់ងឺឆ្លក់ស្រឡាញ់រហូតដល់ភ្លេចអូននេះវាមានមុខមាត់បែបណាអូននឹងមិនឲ្យវារួចខ្លួនបានទេជំរាបសួរបងខ្ញុំតែមកពីហាងអនឡាញសោះចាឥឡូវនេះខ្ញុំកំពុងតែដឹកអីវ៉ាន់ជូនបងពេលនេះខ្ញុំកំពុងនៅមុខផ្ទះបងចាំតិចណាបងចូលទៅឥឡូវចាបងអរគុណនេះបងឌីមែនទេចាអេណារ៉ូមើលសុំមិនតិចមែននេះជារ៉ូបដែលបងកំងបងអាចមើលសិនបានណាតែរ៉ូបស្អាតដូចដែលបងបានឡាយដែរអត់នេះស្អាតរបស់គេមែនណាច្បាស់ហើយហេថៃវ៉ាន់កំងមកពីថៃចាច្បាស់ណាស់បងបងភ្នែកពូកែមើលបែបនេះបងប្រកាសជាមើលដឹងថារ៉ូបដែលបងកំពុងតែកាន់នេះគឺមានគុណភាពហើយនិយាយអញ្ចឹងទាំងថ្លៃដឹកហើយនឹងរ៉ូបនេះអស់ប្រមាណដែរចារ៉ូបនេះគឺតម្លៃ12ដុល្លារដោយសារតែវាលើសពី10ដុល្លារទើបខាងយើងហ្វ្រីថ្លៃដឹកជូនលួរបស់ល្អល្អអញ្ចឹងណា
គឺຕົកបងធ្វើម៉ួយកុំចោលចិត្តចង់ចំណេញច្រើនពេកហើយធ្វើស៊ីអ្នកតេញបងធ្លាប់ជួបអស់ហើយអារឿងអ្នកលក់អនឡាញអស់ហ្នឹងអីវ៉ាន់កំងផ្សេងឲ្យដឹកមកផ្សឹងចាបងមិនអីទេរបស់ល្អជូនអតិថិជនជាកូនការរបស់ជើងព្រោះយើងចូលចិត្តអតិថិជនច្បាស់ថាគាត់ចង់បានរបស់ដែលមានគុណភាពអញ្ចឹងបងអូនសុំរៀបបងសិនហើយណាព្រោះមានអីវ៉ាន់ច្រើនទៀតដែលត្រូវដឹកទៅឲ្យភាពបន្តអឺចាហើយជួយតិចបន្តផងណាបងបងអូនអរគុណច្រើនចាជម្រាបលាអត់អីនេះមកប្រហែលហើយក្រែងប្រាប់ខ្ញុំតាមពីម្សិលមិញម៉ោង3ហើយមកដល់ហើយហើយឥឡូវម៉ោង4ហើយណាអើខ្ញុំសុំទោសផងបងគឺអីវ៉ាន់ភ្ញៀវច្រើនពេកហើយផ្លូវក៏ស្ទះទៀតតែខ្ញុំមកជឿបាត់នេះហើយបើកលក់ដូរប៉ុណ្ណាណីហើយគិតរងអ្នកដឹកមួយទេហើយហើយបើដឹកយឺតបែបនេះមិនតែជឿថាគ្មានណាទិញទេគេខាត់ពេលចាំយើងដូចខ្ញុំនេះគ្រាន់តែខកណាត់ដោយសារតែការដឹកអីវ៉ាន់យឺរបស់យើងខ្ញុំសំទោសប៉ិតមែនណាបងផ្លូវវាស្ទះខ្លាំងពេកសម័យនេះផ្លូវស្ទះវាគ្មានអីសំខាន់ទេសំខាន់យើងអ្នកលក់នេះយើងត្រូវចេះមើលផ្លូវហើយក៏ត្រូវចេះកំណត់ពេលវេលាចំណែកអ្នកលក់ខ្លះវិញផ្លូវមិនស្ទះទេតែខ្ជិលមិនដឹកឲ្យតែយកលេសចាស់យកលេសចុះនេះល្អហើយតែខ្ញុំចេះតែចាំចុះបានអ្នកផ្សេងគេមិនព្រមចាំវិញហើយគេខលខនសែលអីវ៉ាន់វិញគិតធ្វើចាំវិញរួចចុះឯណាអីវ៉ាន់ហើយអស់ប្រមាណអស់$8ដុល្លារបងថ្លៃដឹក1ដុល្លារស្អីគេដឹកមកយឺតហើយគិតថ្លៃដឹកទៀតចាបងប្របងក៏មកអីវ៉ាន់ក្រោម10ដុល្លារទៅខ្ញុំតម្រូវឲ្យបងបង់ថ្លៃដឹកជូនខ្ញុំយល់ហើយតែជើងដឹកបាទខ្ញុំឲ្យតែខ្ញុំចេញទេខ្ញុំឲ្យតែថ្លៃបានទេតែបងធ្វើបែបនេះមិនបានទេបងខ្ញុំចំណេញតិចខ្លាំងណាស់បងបើបងមិនឲ្យថ្លៃដឹកបែបនេះខ្ញុំខាត់មិនខាន់ទេThank you.
្បាស់ហើយមែនទេថាមកដាក់ពាក្យធ្វើជាអ្នកដឹកជញ្ជូនបានតែខ្ញុំស្មានថាលោកមកដាក់ពាក្យផ្នែកបង្ហាញម៉ូដវិញតែសង្ហាបែបនេះចាំកំងឲ្យបានច្រើនច្រើនហើយលុយនឹងមិនបាច់អត់ទេមិនក៏អញ្ចឹងចង់ឲ្យអ្នកដឹកនឹងជំពាក់គុណខ្ញុំជាតិក្រោយយើងនឹងបានជួបគ្នាម្ដងទៀតកូនគេពិតជាគ្មានសំឡេងសោះតែមានម្ដាយដូចជាអូនហើយចុះអ្នកណាមើលថែកូនបើអូនមកទទួលបងបែបនេះអាប្រុសថោកទៀតបងវ៉ាន់អញមកធ្វើអីប្រពន្ធយើងហ៎គេចាក់ខ្ញុំពីក្រោយខ្ញុំ